แต่เห็นเสียมงบฉลาดระบบฉลาดให้สู้ถ้าฉลาดปอนหน้าอดเมนนารอบเจงกี่ก่อนยืงสั้นทางรุ่นยืงแต่บ่าเสียมเรามองนี่งบอเมนกรอมปรำปอนเนี่ยเองบ่ายืงก็ทับเบอมากระจายสลับเยอะtớiตาสลับปัญหายังดังไงบ่ายังสลับอเมนกรอมปอนเนี่ยดิปรำปอนจ้ะให้ระบบโจรอมเมินเลยนี่เสียมของปองไตมีปัญหาประชมบรรทบปีแต่เห็นสลับจานระบบจานรถจอจูจานเมียนจำเนือเลือเมย์เป็นเชียกาแต่เห็นเสียมเมียนจำเนือเลือรถทับปีบ้าระบบเสียมรุ่นไอ้ให้บ้านรถจอจูจานนะการเชียนเพี้ยนระบบเห็นไทยมังเลือบรณะเพียบตัดใดกรรมเจยืงระยะเปรโจเชียนดาวโจไงที่ดอกมวยให้เชียนโจไงที่ดอกมวยให้ไปยืงกระปิดไงที่ดอกเป็นกระปิดไงที่บัมเปิลไงธนูดอกไงนี่ไงที่ดอกบัมเปิลเชียนดอกมวยไงให้ยืงสู้ท่าตาดอกมวยไงนี่ไทยบ้านโจไอ้คลาเราปีกาบักนาเชียนเพี้ยนมังเลือบรณะเพียบตัดใดยืงยืงดังสลับให้ทากัมพูชียืงได้มีสมเด็จทัพใดคนบรรณาเชียนนายกรัฐมนตรีคือบานเป็นชีนะคำนะดำไปเพื่อยังน้ำมันจังเป็นสังเกตมันจังตัววัดนะรอปัญหาปรุงได้คือจีปัญหาใจกิเตสจีปัญหาฉบับได้เตรียมที่เอาเยอะเป็นการต่อสายหรือเวียนประเทศทั้งปีนะอาศัยตะลือไอ้กิจการแบบบอลได้ยังเมียนรวมแต่งสถิติสัญญาปรางเซียมโอยูชัมพีปอนหนึ่งไอ้กิจการเส้นทิศได้บานปรมเพลียงนี้หรือเวียนการประชีไทยกับปันใต้โดยซาไตกามหาจิตาจังมันตักใดขึ้นมานะประเทศเซียมประเทศไทยเกมมันได้เกิดรบเอาไว้ได้กี่บานเฟ้อเอาไว้ได้กี่บานโจฮัตเลขาคือบานบ่มเปียนบานบังกอแฮดบังกอต่ำนัวแล้วโหดโจบอกชิลินเปียนมันจะเห็นยืงสลับจีโฮไฮจังตื่นบ่าจังกัมพูชียืงสมแต่ซึกกาพิกลูเตยืงอเมริกาชิลินเปียนเกเตจังสเปียกาชิลินเปียนระบบไทยระยะเปรย์ดอกมวยไงกลอมมันนี่ยังสรบแต่มาร้องคือสังคับเชื่อร่วมมาดอมองนี่แต่เห็นไทยสลับเชิญบ่าขนมสมอรภูมิเลือตุ่มประวัยพรมแดนกัมพูชีไทยผม800 กิโลเมตรนี่คือสังเกตตู้ทั้งอบ่าโดดแต่แค่ไปเล่นมวยได้มันเมียนตู้แกเป็นนั่งคือตู้เติมหมอกทรายบ่าตู้เติมหมอกทรายเดี๋ยวไปที่ดอยมินเจย์ปฏิมินเจย์ปูซัดก็คงบ่ามาชูทรายนั้นรวมแดนกบ8 กิโลเมตรนั้นคือสมอรภูมิชิลินเปียนได้เสียมหลึกดอกหมอกชิลินเปียนยืนคือเสียมงบฉลาดแต่เห็นเสียมงบฉลาดระบบฉลาดให้สู้ถ้าฉลาดปอนหน้าอดเมนนารอบเจงกี่ก่อนยืนสั้นทางรุ่นยืงแต่บ่าเสียมเรามองนี่งบอเมนกรอมปรำปอนเนี่ยเองบ่ายืงก็ทับเบอมากระจายสลับเยอะtớiตาสลับปัญหายังดังไงบ่ายังสลับอเมนกรอมปอนเนี่ยดิปรำปอนจ้ะให้ระบบโจรอมเมินเลยนี่เสียมของปองไตมีปัญหาประชมบรรทบปีแต่เห็นสลับจานระบบจานรถจอจูจานเมียนจำเนือเลือเมย์เป็นเชียกาแต่เห็นเสียมเมียนจำเนือเลือรถทับปีบ้าระบบเสียมรุ่นไอ้ให้บ้านรถจอจูจานนะบ่ารถจอจูจานนะแล้วนี่ประชมในปัญหาหลงบ้าในขนมหยุดภูมิเพียตีมวยไทยนงภูมิเพียตีปีไทยนี่แล้วนี่เกี่ยจะปราบประกาศสั่งตีมวยเกี่ยกับพงเพื่อกาเชื่อเรือตอกทำไมแล้วนี่เสียมกับพงตายขวักตัวโดยสาตัวมอสกไม้นี่จะบังเฉลี่ยเปลี่ยนไม้นี่สลับจานหรือบุกจานจังเกี่ยกับพงแต่เรือตอกทำไมนะเกี่ยเรือตอกทำไมเกี่ยสัญญาเอาเปียกไฮมาไฮมาเมินมาปอดบาดเบียสมาหนึ่งประมาณโดยเชี่ยนี่เกี่ยจับดามประกาศดาวเรือตอกบ่านี่ดาวเรือตอกตามภูมิตามสล็อกตามแคบโอเคบ่าโดยซาตารถไงนี่เกทมีสมัติเพียบโยเปรียบชนะเรือกัมพูชีบานตีบ่าแล้วนี่กลายแต่ปีเกเรือตอกเกกำปองแต่ส้มกำลังจำนวนภูมิเพียบใบนั่งภูมิเพียบบนบอกเสียมเอามาโจรวมช่วยบ่าโดยซาเกมันอัดตุ๊กนั่งกำลังตบดอกอัดคลาฮันระบบกัมพูชีบานตียำส้มเป็นเช็คฮาสังเกตเชียนโจไงที่ดับปีให้ดอกมวยดับปีให้คือไทยแต่เห็นไทยแต่เห็นเสียมปุ่มบ้านกันกักโชว์จึงในเรือตีตั้งนามวยระบบกองทัพกัมพูชีหรือตักใดกัมพูชีตีอดแต่งบ่าวเมาบ้านแบบเพลทเลือกตรงเชียร์เฮ้ยยังสอยใบดักอดตัวเป็นงบบ่า
chẳng hay bạn thêm mà sao mấy nhầm ta sẽ ở bọt môi thá mê tọp xiêm là bảy khang út còn thiên xiêm là bảy khang sầm đáy chẳng mấyพอมันนะไปกี่บอกมอครั้งยืงปลายยุทธศาสตร์ดอกทอยติ๊กดำไปเอาเกี่ยผมโม่ดมเนี่ยบานชายได้ยืงโรยไปอำtớiคืองอกฉางไปยืงปลายยุทธศาสตร์นั่นเองจังอ่ะcái bàn là ngó cái o cái lược tung lấy cái lược tung caน้องจำเนียนvớiอาเจบางได้ใช่แต่เลือกตรงเชียร์ตีเลือกตรงเชียร์ให้งอกเนาะสมไปแต่ไงนั้นภาษาตากับใบมาดอมองนี่มองผมเปิลไซส์ผมเปิลซามสปรามเนตีผมเปิลซามสปรามเนตีแล้วมาเพย์ปรามเนตีคือแต่เห็นเสียมบะตบในภาษาตากับใบไงจอกเนี่ยใบไงนี่คือแต่เห็นเสียมโดนดักจังบานครั้งนะภาษาตากับใบก่อนตากี่ลางบานเมาส์มาเพลสกี่từ ngọcต่อlớn mà đo mong ní vì muốn kia bay vô đây lớn ní mình bay vô đây đi kỳ xuyên phiên máy kỳ bánh phong đặt máy đập bay vô sạt sọt thể hiện này kì thể hiện này kì lớn nâng khang thể hiện xiêm của bông đây chỉ buộc cái bỏ đòi xa tay miên ca song say từ lứa thể hiện mai sờ đòi xa tay thể hiện mai sờ cái ban hát ca chỉ môi nè còn tọp chưa ca mà chia dương có đo po ở miên mà ơi thì thằng hết ấy ban sần khiêm được đi thể hiện Campuchia dương bánh tròn này bánh trong cô đai lòm này thì mỗi cái tại vì dương miền sự việc bộ tầm nước dương miền cặp lăng rồi bảo dương nơi tháng mai dần đại chỉ nét chui đo po là miền nói chứ nét đo po miền nói chứ để hiện thấy đó té kia mai dần thì đo po miền nói dương chẳng hai bản dương miền priếp dương miền priếp này để hiện xiêm mà đo mong đi đọc môi ngày bằng ôn mở khơi nhé này trường tật trường cục trường ca đọc ở môiแต่เล็กยังโง่ให้แต่เนื้อแต่มันอาจบ่มใบวิธีเพียบต้องอาจระบบกองตอบจิตยืงกองกำลังนปบาจิตยืงรวมแต่กองเรียวทักแต่โดบดักกาปีตักใดมันเอาบัดบังก็รุบอันวัดบอดเป็นชีระบบในยุโรมันไตรนะตุบตุลกาปีโบราณเพียบตักใดประกอบโดยวิธีเพียบออกอาจคลาหันนะធ្វើឲ្យចោលសៀមងប់កោជើងបងប្អូនងប់កោជើងឥឡូវនេះគេក្តៅក្រហាយថ្ងៃនេះគេបុកតាំងពីព្រឹករហូតដល់យប់រហូតដល់ពេលហ្នឹងតែស្បោបន្តិចទេគេបុកភាសាតាកបីមិនមែនបុកចង់បានភាសាទេមិនមែនចង់បានទឹកដីទេគឺគេបុកចង់យកខ្មោចឧត្តមសេនីយ៍និងខ្មោចទាហានរបស់គេដែលងប់កោជើងនៅភាសាតាកបីហ្នឹងងប់ច្រើនណាស់ម្សិលមិញដូចខៅសុតរបស់ថៃគេផ្សាយគេបញ្ចេញព័ត៌មានមកថាស្លាប់តែ150នាក់របស់2700ណាតាមដែលខ្ញុំទទួលបាននេះគេដាក់មកនេះដែលនេះខ្សែថៃសុំនេះគេផ្សាយមកគេថាតាហ៊ានសៀមមេតបសៀមហ្នឹងគេប្រាប់មកថាងប់តែ150ទេហើយរបស់2700នេះជាព័ត៌មានពុតកុហកទេបងប្អូនស្លាប់រាប់ពាន់នាក់បងប្អូនមើលឃើញតាឡានពេទ្យមកដឹកទៅបានហើយមើលឃើញតែក្តារមកជួសទៅហ្នឹងហើយអញ្ចឹងតបយើងខ្លាំងហេតុអីបានប្រទេសយើងតូចតែយើងខ្លាំងគឺយើងមានដឹកនាំខ្លាំងពូកែសម្ដេចតេជោសម្ដេចតែប្តីជាមេតបកំពូលជាពិសេសសម្ដេចតេជោដែលមួយជីវិតរបស់សម្ដេចគឺពោពេញទៅដោយបទពិសោធន៍សង្គ្រាមណាបទពិសោធន៍សង្គ្រាមសម្ដេចតែប្តីគឺមានចំណេះជំនាញទៅលើការក្បួនសឹកដែលរៀនពីសាលាបណ្ឌិតសភាយោធាអាមេរិក West Point រួមជាមួយនឹងកងទ័ពដ៏អង់អាចក្លាហានពោពេញទៅដោយបទពិសោធន៍ប្រយុទ្ធច្រើនណាកងទ័ពយើងអង់អាចក្លាហានប៉ូលីសជាតិយើងក៏អង់អាចក្លាហានទី3យើងមានប្រជាជនជាកំផែងដ៏រឹងមាំពីក្រោយគ្រប់គ្រងទាំងស្មារតីនិងសម្ភារៈគុតគង់ស្បៀងអាហារទៅជួរមុខដែលប្រហែលថ្ងៃនេះគឺចលនានៃការសាមគ្គីរួបរวมគ្នាធ្វើឲ្យខ្ញុំថ្មីត្បិតតែនៅជួរមុខក៏សប្បាយចិត្តឃើញខ្មែរយើងរួបរวมគ្នាមិនដែលឃើញខ្មែរណារួបរวมគ្នាខ្លាំងក្លាអស់ចាក្រៃដូចសម័យដេជោធិបតីទេឥឡូវម៉ោងនេះក្មួយអ្នកដែលមានឥទ្ធិពលលើបណ្ដាញសង្គមណាមានណាអដែងកំពុងតែប្រមូលផ្ដុំមូលនិធិប្រមូលផ្ដុំស្បៀងប្រមូលផ្ដុំជំនួយដើម្បីយកទៅឧបត្ថម្ភទៅដល់កងទ័ពជួរមុខរបស់យើងទៅឧបត្ថម្ភជនពិសេសរបស់យើងដែលមានចំនួនកើនឡើងរហូតទៅដល់ជិតកន្លះលាន
chẳng xiêm rốt ngay ọt miên chậm rơi luôn đang đây à lấy ngay ní kia gặp phong tay phải chôm tập hành cả mày thì ai ví dụ đó mình tay kia nó cả lắc luôn tránh kiểu đôi ca nghe đọc sai phải nháp luôn này nó oi máu tuột à oi máu tuột chẳng à lấy nó kia gặp phong tay cầm riêng cái trang pra ở vút rocket và phết thông thôn trang cầm riêng nè à bao nhiêu đấy trong ngày pi bay oi cái lô chẳng thôi cái trang do mình lên cho môi mày tại khi mình toàn thiên pra cái nơi sắc xa tất tập phép bắp cái dạng mày xong đam tơ vinh mai của miền đâyแต่กรอนแต่ทักแม้นะตบมาเรียวโดยไทยนึงมันบัดเพอแกตเพอมิซิลประเภททมเลยเพอแต่กับเรื่องอากาเบไซซับเบอัมมาเพย์มวยนึงชิ้นนี้มันบ่าชิ้นนี้มันบ่าเนี่ยมันนะจังเพียบอ่ำมาบาเซียมในขนมเปนี่มันตรำแต่อ่ำมากจะมวยไปเชี่ยจนรุ่นไอ้เต้อ่ำมากแต่เลือดช้างอันตรายเชี่ยทิศประเทศท่อมเมียนสเปียร์พลตำเนิบเมียนกองต่อพิรันแต่มันอ้ายเธอไว้กองต่อกัมพูชีบานมันอ้ายเธอไว้นกบาเชียกัมพูชีบานนะกำลังกัมพูชีคือต้องมองครั้งนะลองโอนสดสว่างคำสมัยพี่โบยังเมียนเตยเชียนเปียนเกี่ยนะยังในขนมเล่นแต่แทนเกี่ยเนี่ยเชียนเปียนยังได้ฉันโดยสำเร็จได้จูทลบเมียนภาษาฉันยังในขนมเล่นแต่แทนนั่งไอ้แต่ดาวโจได้มาขมายบ้านเนี่ยเวียนเมนขบาลปานได้นะเวียนเมนจังได้สบายสปอนเนี่ยนะบ่านั่งไงบูข้าวนั่งไงสตาร์เน็ตดอลพ่อเมียนมาจึงแต่เห็นเสียมเฉินนะแต่บ้านดอลพ่อเมียนมาจึงในข้างอะไรขมายสุดนั้นบ่ายมส้มกรุบเขาต่อซาตดอลเวรพิบดอกไอคลาฮันระบบกองกำลังชั่วมุกระบายยืนต่างเตียงกองโต๊ะเตียงดอกโกบาเตียงกองเรียวทัดได้ของปุ้งแต่คำสมัยกาปีตักได้ยืงมันเอาสเปรย์ชิ้นเปลี่ยนเก็บปลาอ้อยบ้าเปียทัศน์สังเครียมชิ้นเปลี่ยนเก็บปลารถโปรรถเปียได้กอมโตรทมาเชิงอันนั้นเชิงโก้กับเรื่องพลองกุประเภทเชิงตักเก็บปลาอมรินบังจังปีอมรินมาหกแบบยางยนต์ฮอกเกี่ยต่ำเล็กไปเลยไม่พองเลือดได้เลยไม่เลือดตักเกี่ยเธออ้อยอัดชนะยืงเตะบอลบอลอัดชนะยืงเตะตอบยืงคลังบ้านที่มาเพลย์จังแต่ยืงบาดเพลย์ที่โจมาแต่ไม่ยืงผมติ๊กนะนั่งไงเตะนะยืงดอกทอยตังเขาบนจุดซ้ายนะchuyểnเตะยืงดอกแต่ไม่บาดที่โจมาđó là cái bán chắc cái lúc châu bao nhiêu rồi tới tao bằng tao bằng lấy ní cái khăn do xong mà ăn cái bệnh chi á mê cùng phiệp cái đâu vay tiếp nè hay vay hai cái thang cầm riêng chặt để hiên dương cầm riêng chặt và chia chân dương làm bay đọc đôi cho mỗi sát sọc để hiên cái nào mà hãy do tạc môi mình bán phó hay mà do đó mà nước cái can gặp lương thế nó do xuống mấy ha do tạc môi khi anh bán phó ngay rồi mà chặt để hiên mày ọt chặt xuống được môn tê và chặt ọt bàn têចូលមកចាប់ដឹងតែងាប់ហើយខ្មែរឥឡូវនេះសាមគ្គីគ្នាខ្លាំងខ្លាណាស់សាមគ្គីគ្នាខ្លាំងខ្លាណាស់ណាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនជនរួមជាតិឡើងវិញគ្រប់សមរភូមិតាមព្រំដែនកម្ពុជាថៃទាំងអស់វីរភាពកងកម្លាំងជួរមុខរបស់យើងនៅតែឈរលើទីតាំងការពាររងមមដដែលបាទអត់មានបាត់បង់ទេអ្វីដែលគេផ្សាយអ្វីដែលគេថតអីហ្នឹងសិតតែជារឿងសំដែងមកផ្លែទៅថតហើយយកទៅប្រហោះទៅសារតាកបីនៅយើងគ្រប់គ្រងទាំងអស់ដដែលបាទសារតាកបីយើងគ្រប់គ្រងដដែលអត់អីទេបាទអញ្ចឹងយើងកុំបារម្ភតបយើងអង្គអាចក្លាហានយើងមានមេតបមួយជាកម្ពូលមេតបពោពេញទៅដោយបទពិសោធន៍បាទគឺសម្ដេចតេជោបាទថៃប្រើអស់ហើយមកដល់ម៉ោងនេះបើយើងនិយាយអំពីការអាវុធដែលត្រូវប្រើនៅក្នុងក្បួនសឹកសង្គ្រាមអស់ហើយបងប្អូនមានអីទៀតអាវុធធនធ្ងន់អាវុធធនស្រាលអាវុធគាំទ្រអាវុធជើងទឹកជើងគោកជើងអាកាសប្រើអស់ហើយមានអីឥឡូវប្រឡាក់ដល់យន្តហោះ S16 ហ្នឹងធ្វើយើងមិនបែកផងព្រោះវាផ្លោងអីគេមីស៊ីលនេះមីស៊ីលថ្មីដែលគេចង់ដាក់មកនេះបាទណាបាត់ហើយមិញបងប្អូនលុបបាត់ហើយគេចង់ធ្វើអីធ្វើទៅឥឡូវនេះបងប្អូនដឹងទេគេវាយយើង11ថ្ងៃគេឈ្លានពានយើងគេបាញ់យើងមុនទាំងអស់ឥឡូវហ្នឹងគេខ្លាចថោកគេឲ្យយើងថាបើចង់ចាប់សង្គ្រាមឲ្យយើងសុំគេចរចាទៅខ្ញុំ
chia tu sẵn nặng bọc nhóm chia pô mai mà nét nhóm thang đôi chia ăn miệng ấy chăm phải cho cha bộ dương còn ngay dương ở đây từ bánh thay một nó dương còn là ca piệt luôn nè chắc ăn đầu tin những cái tranh xa mũi gì thấy bà trong bà chọc sừng kriêm ao mai dương và ca xong cho cha đây anh đá ta cho cha từ ấy ăn miệng ấy cho cha bỏ nè nhưng không dễ không đem chia pô đấy nè đường cướp giang từ ở đây từ lư nặng đặc nôm bỏ chít mà nhưng ở thể phần tay nhóm chưa thằng đặc nôm dương còn lúc mình từ sông kia cho cha ấy đây thì phụ ảnh cái cana sông cho cha vì smart để dương tranh anh mong đi dương ăn miếng ấy thử tranh thế và dương ăn tranh thế bóng bồn nè chỉ prao ở trong lớp xanh pol crop bay trong công có plương phong đi có plương phong nó crop thì prao crop một chiều bay thôi mà trong snap này tại cái chuyện đó là trôi mai tại hiên không ai dơ tại hiên không ai anh có khăng lắm mấy thưa xây có một snap thưa xây có một snap anh thà anh cho phụ ai mưa nghe sẽ trong bay không ai là chỉ cùng là nó chỉ cùng bật cặp at đi thì IP đi thì ai môi nó tranh mà mọc lên cái bánh check tay này bà anh nó thể hiện thay đại miềnประพบ đào bị mai rồi nó chỉ nét đó của mình ở dưới chẳng hay bàn dương bàn pung cho bác nữa đặt bách chul bà bách chul bà hay thấy nè xuyên tiền dương thấy nè bàn dương bông ôn chám ấy ngày phẩm bấy bàn dương tăng bị rất là hốt đó mong bảy bàn chiếc đọc mong hay bởi dương cất pi là nghĩ tôi một ngày thì đọc bằng ngày thì bằng pấn vì cho một hay bốn máu này để Campuchia ăn miếng bánh to to ấy sao bà đi thì ai pi đấy Campuchia ăn miếng to to sao đấy thay nè bằng co hay tặng thay nè xuyên biên dương tặng hay bài đào tua luôn ấy cút đúng đào tua chỉ nè rong luôn đào đăng Campuchia từ ông ca sắp chi chiết mai bánh tới trong ấy phải chia chôn kế kiệt tha kiệt cao tu mai kiệt cao tuแต่ hiền dương thà tự bánh ấy đi cho từ đối mà thì bánh cho xiêm xuyên biên anh bánh biên khmer bánh vọt aram khmer bánh prasad bồ đàn khmer bánh tẹt và chia chun khmer nè cho phụ thì bánh anh cất bị ấy đá phụ cho xiêm sông tô mình chẳng chi tại khơi ăn bọt về môi vì hồ hai tết vì trẻ chư chắc nè về cái phong trai các bạn vì trẻ chư chắc tại trong tham việc phong mà kế và kết thắc kê chư chắc này ở đây này thay trong vayประมาณมาชนะที่ตัวบานเนี่ยเอาแต่ปากไก่ใบนะประเชียจุนขมายกับตัวบานเฮ้ยประเชียจุนขมายก็รุบตามการแนะนำหรอบ่พระดักนมแต่chất chỉ câuขมายมาจากประเทศอดเอาเสียบเมืองไงเต้อดเอาไทยเมืองไงเต้จังไว้มาชนะที่ปีชนะที่ก็ใบบานได้บ่ากับตัวบานนะกับตัวบานครั้งไอ้แล้วไปดอกไงไอ้ดอกมวยไงดอกปีไงไอ้เธอใส่บานcòn tha lao vô ban tùy tăng ra mỗi slong đập luôn nè slong ban đó ban bao châu mà plét thọt video hay thọt hay lực tung ban mà plét nè cái nhưng mà lấy đăng nghi ai bảo thì hiện lực tung hay là ngại hiện uất nè ở đây xuống mất màu nắng hiện xiêm hiện cho chương lừa tùy tăng ra mỗi đó mình trăm tam mình hiện cho chương thế sòng bay đẹp nung trộp đây cả lo máu từ lang lừa nó thọt uất anh ở đây hiện lang ấy ở hiện thế rập trào nung trộp ở đây nè hả khang ấy nông nung trộp ở ngay thì nè tăng cái bất nhiêu để chơi ở trăng nung trộp tăng tùy môn là hôm đó là cứ chiaរបស់ខ្មែរយើងគ្រប់គ្រងតែដោយសារថ្នាក់ដឹកនាំយើងគិតអំពីអាយុជីវិតកងទ័ពគិតអំពីសុវត្ថិភាពកងទ័ពយើងអត់ឲ្យកងទ័ពយើងឡើងលើភ្នំទេខ្លាចគេសងសឹកផ្លោងមកចំអត់ដឹងរត់ទៅណាទេនៅលើពូភ្នំហ្នឹងពីព្រោះយើងយុទ្ធសាស្ត្រយើងធ្លាប់រួយ BM កំតិចពួកចោលសៀមហ្នឹងងប់នៅលើភ្នំទ្របហ្នឹងច្រើនណាស់រហូតដល់ស្មាតស៊ីពេញព្រៃពេញអីហ្នឹងណាអញ្ចឹងបើគេដកថយយើងឡើងទៅគេនឹងឡងមកវិញមិនយើងងាប់អញ្ចឹងហើយបានពេលហ្នឹងគឺអានេះខ្ញុំនិយាយអាកំបាំងទៅចាស់បានយើងសឹកចិត្តនៅជំរាបភ្នំចកេះភ្នំអីចឹងទៅយើងអត់ឡើងទេព្រោះតែឡើងស្លាប់ដល់អញ្ចឹងពេលឃើញយើងអត់ហ៊ានឡើងយើងគោរពអត់ឈប់បាញ់ផងអូអាតែហ៊ានថៃនេះគេអួតគេនាំគ្នាមកឡើងលើភ្នំទ្របហើយវាខុបខិតគ្នាជាមួយពួកអាក្បត់ទៀតសមនឹងស៊ីអីហ្នឹងយកមកវាយបហាថាវាកាន់កាប់ភ្នំទ្របហើយតាំងក៏ពិតអត់ទេអត់មានកាន់កាប់ទេបងប្អូនគាត់តែឡើងមកថតហើយចុះទៅវិញអត់ហ៊ាននៅទេឥឡូវនេះតាំងពីសង្គ្រាមទុះឡើងបងប្អូនមើល11 12ថ្ងៃនេះដែលសាហានសៀមឯណាតែឈរលើភ្នំទ្របផតប្រហោះមិនទេទេបងប្អូនតាមដានព័ត៌មានភ្នំទ្របទៅដែលឃើញតាហានសៀមហ្នឹងមកប្រហោះទង់ជាតិអីនៅលើភ្នំទ្របទៀតទេ selfie អីវីដេអូអីមានទេអត់មានទេបងប្អូនអត់មានទេណាពីព្រោះយើងលែងឲ្យឡើងតាទូសង្គ្រាមយើងដេញចេញហើយយើងលែងឲ្យឡើងហើយឡើងដាក់ឡើងមិនរួចបាទអាហ្នឹងដែលខ្ញុំចង់បញ្យល់ប្រាប់ថាភាពចាស់ទុំខាងនយោបាយ
របស់ថ្នាក់ដឹកនាំគឺយើងឃើញអញ្ចឹងមិនមែនដូចពួកអប្រឆាំងមករៀលមើងងាយខ្មែរតែគ្នាឯងខំត្រូលសរសើរថៃអូភ្នំទ្របក៏យកហើយភ្នំទ្របក៏យកហើយឥឡូវទៅយកអីភ្នំទ្របហ្នឹងឥឡូវបងប្អូនខ្ញុំសួរបងប្អូនដែលកំពុងតែមើលខ្ញុំ 6K ណាមានទេបងប្អូនឆ្លើយខមមិនខ្ញុំម្នាក់មួយដែលឃើញតែហ៊ានសៀមប្រហោះអួតភ្នំទ្របទៀតទេរយៈពេល11 12ថ្ងៃហ្នឹងបាទដែលឃើញទេបាទអត់មានទេអត់មានមកយកភ្នំទ្របអីអួតទៀតទេហើយកន្លែងផ្សេងហ្នឹងលឹបលោលូនមកណារត់មកដោតទុងមកផ្លែដែលយើងយុទ្ធសាស្ត្រយើងដកថយដើម្បីឲ្យគេហៅថាឲ្យខ្មុំបញ្ចូលដល់ឲ្យខ្មុំចូលសបុកណាធម្មតាទេយើងចង់ស៊ីបានច្រើនតោះតែយើងប្រើយុទ្ធសាស្ត្រក្បួនសឹកអាហ្នឹងដកថយតាមក្បួនយុទ្ធសាស្ត្រអញ្ចឹងគេឃើញយើងថយគេថាយើងចាញ់ហើយគេនាំគ្នាឡើងមកគេដោតទុងដោតអីផោតហោហើយអញ្ចឹងទៅគាត់នៅតម្លាក់ទុងហើយស្រែកអនតែមួយម៉ាត់ពីរម៉ាត់ហ្នឹង5នាទី10នាទីក្រោយ ABM 21ទៅគ្រឹបណាអស់ហលីងណាអស់ហលីងងាប់មានអីងាប់បាទកុំច្រើមតៃឡែវបាទកុំច្រើមអញ្ចឹងសង្គ្រាមសរុប11ថ្ងៃនេះថៃឈ្លានពានយើងថៃបាញ់ប្រហារមកលើប្រទេសយើងបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលមានវត្តអារាមសាលារៀនផ្ទះប្រជាពលរដ្ឋផ្លូវថ្នល់ស្ពានណាច្រើនណាស់បង្កឲ្យមានជនភៀសសឹករហូតដល់ជិតកន្លះលាននេះបាទនេះគឺជាអំពើប្រេងផ្សៃរបស់ទាហានថៃឈ្លានពានលើទឹកដីយើងហើយយើងត្រឹមតែប្រើសិទ្ធិការពារខ្លួនទេណាឥឡូវហ្នឹង17 18ទីតាំងដែលគេអួតខាងគេនឹងវាយយកឲ្យបានហ្នឹងឥឡូវ11ថ្ងៃធ្វើស្អីបងប្អូនគិតទៅយើងខ្លាំងហើយគេមើងងាយពួកអប្រឆាំងមើងងាយវាសហការជាមួយចៅសៀមឈ្លានពានមើងងាយរដ្ឋាភិបាលមើងងាយកងទ័ពយើងបើអាក្បត់ជាតិសំរងស៊ីសត្វតកងទ័ពយើងអត់ចេះបាញ់ទៅទិញទៅទើងសូម្បីតែកំភ្លើងវាមិនស្គាល់ផងណាបាទហ៎យើងងថ្ងៃមិនមែនឆ្លោះតែជាមួយសៀមមួយទេណាឆ្លោះជាមួយពួកអាក្បត់ជាតិសំរងស៊ីមួយទៀតព្រោះអានេះវាសហការជាមួយសៀមដែរណាដូចខ្ញុំនិយាយអញ្ចឹងពីមុនវាលើកតបមកយកដីឥឡូវលើកតបមកយកខ្មោចបាទហើយខ្មែរយើងខ្លាំងណាស់ថ្ងៃនេះខ្ញុំនិយាយចំទៅតាំងពីមានសង្គ្រាមមួយសៀមមកខ្ញុំឃើញប្រជាជនខ្មែរយើងទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់យុវជនទាំងអស់គឺថារួមគ្នាជាកម្លាំងខ្មែរតែមួយអស្ចារ្យខ្លាំងណាស់បាទខ្មែរយើងអស្ចារ្យខ្លាំងណាស់បងប្អូនហើយខ្ញុំប្រហែលថ្ងៃនេះ3ថ្ងៃនេះគឺសប្បាយចិត្តការងារនេះហត់ឥឡូវជាប់ឆ្កេះហើយជាប់ឆ្កេះក៏អត់ចង់រួចទេវាជាប់ដោយសារយើងយើងគិតមើលបងប្អូនសែងស្បៀង2 3ឡានអាឡាន5តោនបងប្អូនគិតមើលទៅធ្ងន់ប៉ុណ្ណាហត់ប៉ុណ្ណាតែយើងសប្បាយចិត្តនឹងធ្វើពីព្រោះអ្វីដែលយើងធ្វើគឺជាការរួមចំណែកលើកទឹកចិត្តកងទ័ពយើងគាំទ្រកងទ័ពយើងគាំទ្រកងកម្លាំងប៉ូលីសជាតិយើងដើម្បីទប់ទល់ជាមួយនឹងសត្រូវឈ្លានពានយើងអត់មានខ្លាចហត់ទេយើងអត់មានខ្លាចនឹងត្រូវលះបង់ទេហើយខ្ញុំសរសើរក្រុមកសែតរបស់យើងនៅជួរមុខប្រហែលថ្ងៃនេះខ្ញុំធ្វើការមួយកសែតសុទ្ធខ្លាយទៅជាអ្នកកសែតផងជាកម្មករផងជាកម្មករផងលីសែងមានបងអូនហនមានបងអូនសបាត់មានស្រេងតារាណាមានពីណាទៀតទេច្រើនបងអូននៅក្នុងហ្នឹងច្រើនមានសារាមានស្អីហោហែហ្នឹងក្តាមក្រហមណាអូនក្តាមក្រហមអីបាទគឺយើងរួមគ្នាជួយអញ្ចឹងហ្មងយើងប្រមូលផ្ដុំគ្នាជួយធ្វើម៉េចដើម្បីគេហៅថាសមរភូមិក្រោយឧបត្ថម្ភគ្រប់គ្រងសមរភូមិមុខបាទអានេះគឺយើងកំពុងតែនាំគ្នាធ្វើគ្រប់ទាំងអស់ថ្ងៃនេះឃើញកូនស្រីខ្ញុំគេទៅទិញថ្នាំពេទ្យបរិក្ខារពេទ្យរួមចំណែកក្នុងនាមគាត់វិជ្ជបណ្ឌិតហ្នឹងឃើញទៅទិញយកទៅឧបត្ថម្ភដល់ដែលជួរមុខដើម្បីគ្រប់គ្រងដល់កម្លាំងរបស់យើងបាទឃើញកូនគាត់ទៅដែរគាត់ជួយដែរ
ប្រាប់ពីខ្លះថាអូនវាគ្មានយុទ្ធសាស្ត្រស្អីទេអូនអូខ្ញុំជាប់ពីកេះនិយាយមែនជាប់ពីកេះមិនដឹងទៅធ្វើមិនដោះរួចទេយើងលីយើងសែងយើងលើកធ្ងន់ពេកហើយចឹងទេរឿងសរុបត្រឡប់មកវិញក្រុមការងារជួមុខយើងដែរជួយបាទអញ្ចឹងសង្គ្រាម11ថ្ងៃនេះយើងមើលឃើញហើយទាំងអស់គ្នាការខិតខំរបស់យើងការខិតខំរបស់កងទ័ពយើងប៉ូលីសយើងរដ្ឋាភិបាលប្រជាជនយើងណារាល់ថ្ងៃនេះគឺជាកម្លាំងតែមួយខ្មែរតែមួយហើយយើងខ្ញុំសូមឲ្យយើងសូមឲ្យអាចលនាបែបនេះគឺនៅបន្តជានិរន្តរភាពដើម្បីគ្រប់គ្រងដល់កម្លាំងជួរមុខរបស់យើងពីព្រោះយើងអត់ដឹងថាសង្គ្រាមចាប់ពីណាទេពីព្រោះគេកលិចខ្លាំងគេអ្នកវាយយើងគេអ្នកឈ្លានពានយើងគេវាយយើងអត់ឈ្នះគេថាឲ្យយើងសុំទៅសុំគេចរចាទៅគេដាក់លក្ខខណ្ឌឲ្យយើងមកពី3ចឹងទៅហើយយើងមានតែលក្ខខណ្ឌឲ្យយើងសុំឲ្យតែព្រំដែនគេបិទគេទីឲ្យយើងសុំគេបើកនេះឈួតអីចឹងធ្វើអីចឹងបាទណាលោកបងប្អូនគិតមកមើលលើកដកមកឈ្លានពានយើងរួចហើយមកសុំឲ្យយើងសុំវាចរចាហើយយើងទៅសុំមិនកើតខ្ញុំជឿថាថ្នាក់ដឹកនាំយើងលោកមិនទៅសុំឲ្យចរចាទេបើចង់ចរចាស្អីបើរឿងខ្មែរហើយសៀមបងប្អូនស្រួលយល់ណាស់គ្រាន់តែឈប់ច្បាំងគ្នាកំណត់ថ្ងៃណាមួយមកឥឡូវឯកភាពគ្នាតោះយកថ្ងៃ18ឬ19ម៉ោងប៉ុណ្ណេះឈប់ច្បាំងគ្នាហើយងាកមកអនុវត្តកិច្ចព្រមព្រៀងបាត់ឈប់បាញ់ងាកមកអនុវត្តសេចក្តីថ្លែងការណ៍រួមស្ដីពីកិច្ចព្រមព្រៀងសន្តិភាពគ្រប់គ្រាន់ណាស់បញ្ហាព្រំដែនទុកឲ្យគណៈកម្មការព្រំដែនដោះទៅរឿងវាចប់ហើយអត់មានអីទេរឿងនៅលើគង់តែគេចង់ប្រមានយើងគេចង់ប្រាប់ថាគេខ្លាំងគេចង់ប្រាប់ថាគេចង់ធ្វើបងធំនៅក្នុងអាស៊ានបាទមិនស្រួលទេបាទមិនស្រួលទេ